weaver ហើយល ực នេះលោកចំទៀវហ៊ុនសីណាតមានប្រសាសន៍ថាបាហ៊ៀនឡែងម្ចាស់ទីតាំងផលិតស្កតណោតខ្លះៗម្នាក់នេះទៀតលោកចំទៀវនឹងទៅរកមុខព្រះរាជអាញានិងសមាជិកដល់ផ្ដាល់កំឡុងការរយ៉ាឡៃប្រឆាំងបាត់ល្មើសសេដ្ឋកិច្ចខាតកណ្ដាលសហការជាមួយនឹងអធិការកឋានนครบาลស្រុកអង្គស្នួលបានចុះមកក្រាបទីតាំងផលិតស្កតណោតមួយកន្លែងកាលពីរយៈពេលថ្ងៃទី14ខែសីហាឆ្នាំ2020នៅភូមិ រំលេចឃុំទួលព្រិចស្រុកអង្គស្នួលខេត្តកណ្ដាលម្ចាស់ទីតាំងឈ្មោះជុំមុំភេទស្រីអាយុ49ឆ្នាំ មករបរផលិតកែច្នៃស្កតថ្នត់ខ្លាញ់ខ្លាយត្រូវបានមកក្រាបជាលើកទី6ហើយនៅថ្ងៃទី14ខែសីហាឆ្នាំ2020បន្តពីធ្វើកិច្ចសន្យាជាបន្តបន្តលោកលីសិជិតស្នងការរងទទួលផែនប្រឆាំងបាត់ល្មើសសេដ្ឋកិច្ចប្រចាំខេត្តកណ្ដាលនៅថ្ងៃទី15ខែសីហាឆ្នាំ2020នេះក្រុមបញ្ជាយ៉ាងម៉ឺងម៉ាត់ពីឧត្តមសេនីយ៍ទូស្នងការឈឿនសុចិតកម្លាំងនគរបាលរបស់លោកបានចុះមកក្រាបបន្ទាន់ ចម្ពោះទីតាំងនេះក្រៅលួចបើកប្រឆាំងនិងការសម្រេចការផ្អាកផលិតនិងចុះកិច្ចសន្យាពីមុនពីមុនមើលពលគឺទីតាំងនេះបានបတ်ហើយលួចបើកចំនួន5លើកមកហើយដែលគ្មានការញញើតចម្ពោះសមត្ថកិច្ចនោះឡើយបើយោងតាមករណី Facebook របស់លោកចម្ទាវខុនស៊ីណាតបានលើកឡើងថាសូមបងប្អូនកូនក្មួយមិត្តរួម Facebook ទាំងអស់ជួយខ្លោះមើលការខាត់ខ្លួនថកកែ ផ <heliser> លិតស្ករត្នោតខ្លាញ់ៗបង្កផលប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋគាត់បានប្រមាណថ្ងៃបាហ៊ានឡើងយាយជូនមុំទៀតខ្ញុំនឹងទៅរកមុខប្រាសរីកអញ្ញានិងសម្ដេចកិច្ចហើយពីព្រោះការផលិតស្ករត្នោតខ្លាញ់ៗចាប់ត្រូវការនេះ8ដងតែមិនដាច់កាត់ទុះចាំមើលសារនេះតឡការគិតយ៉ាងម៉េច ਲੈ ងឲ្យទៅផលិតទៀតបានឬទេមុតចូលរូ Facebook ជួយខ្លော်មើលតឡការទាំងអនគ្នានៅក្នុងប្រនបត្តិការបក្រាបនេះកំពុងរកឃើញវត្ថុតាំង មានស្ករត្នោតខ្លាញ់ខ្លាយផលិតរੂចចំនួន12ធុងស្មើទៅនឹង349គីឡូក្រាមស្ករសចំនួន3បាវស្មើ150គីឡូក្រាមប្រេងឆា1ពីដងកន្លះស្មើនឹង7លីត្រកន្លះម៉ូទ័រកោស្ករចំនួន1ឆ្នាំងផ្ទះចំនួន3វត្ថុតាងបានយកមករ査ຕົកនៅស្នងការរដ្ឋាភិបាលខេត្តកណ្ដាលដើម្បីបន្តតាមនីតិវិធីច្បាប់ បាននេះគឺជាការឡើងឡើងរបស់លោកចំទៀវហ៊ុនសីណាតថាបើសិនជាអញ្ញាធមហ៊ានលែងម្ចាស់ទីតាំងផលិតស្កតថ្នោតខ្ល้ายៗនោះលោកចំទៀវនឹងទៅរកមុខប្រះរីកអញ្ញារងនិងសមាជិកដល់ផ្ទល់តែម្ដងក៏ប្រួលថាស្រ្តីសង្គមខាងលើមានការព្រមៀនជាចរន្តមកឲ្យពីស្នាក់សមាជិកថាមិនអោយបើកអាជីវកម្មផលិតស្កតថ្នោតខ្ល้ายៗទេ ប៉ុន្តែនៅតែមិនស្ដាប់ហើយក៏មិនដឹងថាយ៉ាងម៉េចបានជាអញ្ញាធិរចាប់ហើយដោះលែងចាប់ហើយដោះលែងហើយលើកនេះជាលើកចុងក្រោយហើយបើមិនជាអញ្ញាធិរនៅតែដោះលែងស្ត្រីម្នាក់នេះដោយមិនមានចំណាត់ការតាមផ្លូវច្បាប់នោះទេគឺលោកជំទាវហ៊ុនសីណាត់ថានឹងមករកមុខប្រះរាជអញ្ញានឹងសម័កកិច្ចផ្ទាល់តាមដងបាទ បាទហើយយើងនៅនឹងចាំមើលថាតើដើរនឹងមានការដោះលែងស្ត្រីម្នាក់នេះដែរទេហើយបើសិនជាដោះលែងនោះតើលោកចន្ទទៀវហ៊ុនសីណាត់និងទៅជួបមុខលោកប្រះរាជញ្ញានិងសមាជិកដែរឬក៏យ៉ាងណាបាទបាទហើយចំពោះអត្ថបទបរិមីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា